រដ្ឋការអន្តរជាតិរបស់យើងនៅថ្ងៃនេះបដោតទៅលើទស្សនកិច្ច4ថ្ងៃរបស់រដ្ឋមន្ត្រីការ ngoại អាមេរិកនៅប្រទេសចិនដែលចាប់ផ្ដើមនៅថ្ងៃព្រហស្បតិ៍នេះរហូតដល់ថ្ងៃអាទិត្យដែលមានបដន្ត្រាកុំ២ឈៀងបូផាជម្រាបសួរបូផាចាស់ជម្រាបសួរស្រីពេជ្រតាំងពីចូលកាន់ដំណែងជារដ្ឋមន្ត្រីការ ngoại អាមេរិកកាលពីដើមឆ្នាំ2021នេះគឺជាលើកទីមួយដែលលោកស្រី Janet Yellen ធ្វើដំណើរកិច្ចនៅប្រទេសចិន នៅក្នុងវិលីមួយដែលតំណអ្នកតំណងសេដ្ឋកិច្ចអាមេរិកចំពុងល្អអកកកអវឹកវល់ខ្លាំងទេសនាកិច្ចរបស់លោកស្រីរដ្ឋមន្ត្រីហេឡេនវ៉ាធូអាមេរិកនៅទីក្រុងប៉េកាំងកំពុងត្រូវគេតាមដានខ្លាំងតើទេសនាកិច្ចរបស់រដ្ឋមន្ត្រីសេដ្ឋកិច្ចអាមេរិកអាចជួយកាត់បន្ថយចំនួនពាណិជ្ជកម្មចិនអាមេរិកដែរឬទេបូផា ជាសេចក្តីពេចមុននឹងឆ្លើយសំណួរនេះខ្ញុំចង់រំលឹកបន្តិចថាទស្សនៈកិច្ចភិលរដ្ឋរបស់រដ្ឋមន្ត្រីហេរ៉ៃវត្ថុអាមេរិកនៅប្រទេសចិនគឺធ្លាប់ត្រូវបានគេក្រងទុកជាយុវមកហើយក៏ប៉ុន្តែត្រូវបានបញ្ញាពេលម្ដងជាពីរដងដោយសារតែតំណែងតំណងការទូតអាមេរិកនៅចិននឹងចេះតែតានតឹងគ្នាខ្លាំងដោយសារទស្សនៈកិច្ចរបស់ថ្នាក់ដឹកនាំជាន់ខ្ពស់អាមេរិកនៅតៃវ៉ាន់ផងហើយនឹងចុងក្រោយនេះគឺរឿងអាមេរិកបាញ់ទម្លាក់បាឡុងអាចារិកដែលធ្វើឲ្យចិននឹងខឹងសម្បាមិនសប្បាយចិត្ត លោកស្រីចានិតយ៉ាឡែននារីពេជ្រអាចធ្វើដំណើរទស្សនកិច្ចនៅប្រទេសចិននៅថ្ងៃប្រហោះនេះគឺនៅបន្ទော်ពីប្រមុខកាពុខអាមេរិកលោកអងតូនីប្លីនខិនជាអ្នកបើកផ្លូវធ្វើទស្សនកិច្ចមុនដំបូងគេនៅទីក្រុងប៉េកាំងកាលពីប្រមាណសប្តាហ៍មុនបើតាមក្រសួងហេរញ្ញវត្ថុអាមេរិកនៅក្នុងទស្សនកិច្ចរយៈពេល4ថ្ងៃដែលត្រូវចាប់នៅថ្ងៃទី7លោកស្រីចានិតយ៉ាឡែននឹងជួបពិភាក្សាជាមួយនឹងលោកនាយករដ្ឋមន្ត្រីចិនលីឈៀងហើយនឹងជួបប្រធានក្រុមហ៊ុនជាឆ្លាតនៅប្រទេសចិន ក្រសួងហេរញ្ញវត្ថុអាមេរិកបានសង្កត់ធ្ងន់ពីចំហររបស់លោកស្រីរដ្ឋមន្ត្រីហេរញ្ញវត្ថុដែលចង់បានដំណាក់ដំណងសេដ្ឋកិច្ចជាមួយនឹងប្រទេសចិនសមិទ្ធថាផ្ទុយពីរដ្ឋមន្ត្រីសេដ្ឋកិច្ចមុនមុនរបស់អាមេរិកលោកស្រីចេនេតយ៉េឡិនដែលធ្លាប់ធ្វើជាប្រធានធានាគាកណ្ដារបស់អាមេរិកគឺមានទស្សនៈវិស័យទូលំទូលាយសម្រាប់ដំណាក់ដំណងសេដ្ឋកិច្ចចិនអាមេរិក នៅខែមេសាកន្លងទៅលោកស្រីធបអអាថាចិននឹងអាមេរិកគឺនៅតែត្រូវការគ្នាទៅវិញទៅមកពីព្រោះថាបើសិនអាមេរិកហើយនឹងចិនប່າຍផ្លូវគ្នាឈុំពឹងពអាសាគ្នាតទៅទៀតនោះគឺថាផលប្រយោជន៍នឹងការមានសម្រាប់មហាអំណាចទាំងពីររួមទាំងសេដ្ឋកិច្ចសកល នៅមុនធ្វើទស្សនកិច្ចរបស់លោកស្រី Janet Yellen នៅប្រទេសចិនអាមេរិកបានបញ្ជាក់អំពីសារៈសំខាន់ដែលចិនហើយនឹងអាមេរិកត្រូវតតួលខុសត្រូវហើយពិភាក្សាគ្នាពីចំណទឹកយ៉ាងចំណទឹកដែលធ្វើឱ្យប្រទេសទាំងពីរព្រមព្រៀងហើយនឹងត្រូវតែធ្វើការរួមគ្នាដើម្បីដោះស្រាយវិបត្តិសកលក៏ប៉ុន្តែទោះបីជាលោកស្រី Janet Yellen មានចំណុចចង់ផ្សះផ្សាចិនអាមេរិកដីស្រីពេជ្រចុង netti បំផុតគឺថាគេមិនប្រកាសថានៅក្នុងទស្សនវិក័យលើកនេះលោកសេននឹងអាចទៅជួយស ாய் ចសងវិបត្តិទំនាក់ទំនងចិននិងអាមេរិកបានច្រើននោះទេពីព្រោះថាទី1ចិននិងអាមេរិកខ្វែងគ្នាទៅលើចំណុចច្រើនយ៉ាងទី2លោកសេនចណិតយ៉េឡែនគ្មានអំណាចអ្វីច្រើនគឺដោយត្រូវដើរតាមគោលនយោបាយទាំងអស់របស់លោកជូបៃដិនជាក់ស្ដែងបើតាមក្រសួងហិរញ្ញវត្ថុអាមេរិកនៅប្រទេសចិនលោកសេនចណិតយ៉េឡែននេះនឹងត្រូវនីយមអភិសកម្មភាពធ្វើជំនួយមិនស្មោះត្រង់របស់ចិន ជាពិសេសនៅក្នុងរឿងដែលចិនຈັດវិធីនៃការដាក់ពីណីហើយនឹងបង្កឧបសគ្ដល់ក្រុមហ៊ុនចិនដើម្បីចូលទៅទីផ្សារនៅប្រទេសចិននៅសិបិចបូផាតៅចិននៅអាមេរិកកំពុងខ្វែងគំនិតគ្នានៅក្នុងសំណុំរឿងអ្វីខ្លះទៅចាសិបិចមហាអំណាចចិនហើយនឹងអាមេរិកកំពុងតែប្រជែងឈ្លោះគ្នាច្រានរឿងទីមួយគឺរឿង semi conductor នៅប្រហែលឆ្នាំចុងក្រោយនេះអាមេរិកបានដាក់ឈ្មោះក្រុមហ៊ុនចិនមួយចំនួនទៅក្នុងបញ្ជីខ្មៅគឺដើម្បីឈប់ឲ្យក្រុមហ៊ុនទាំងនោះអាចចូលទៅទី ប្រើប្រាស់សេមីកុងដុយទ័រចាស់ដាយនៅខែតុលាឆ្នាំមុននៅក្រុមហាតផលសនសុខជាតិអាមេរិកក៏បានប្រកាសទ្រួតផលិតជាថ្មីការនាំចិញ្ចសេមីកុងដុយទ័រដើម្បីកម្រិតការទាំងឲ្យនឹងកុំអោយចិននឹងអាចផលិតយកទៅប្រើនៅក្នុងកម្មវិធីយុទ្ធាបន្ទាប់ពីអាមេរិកហើយនឹងហូឡង់កាលពីចុងខែមីនាជប៉ុនក៏បានប្រកាសផងដែរចេតនាចង់កម្រិតការនាំចិញ្ចសម្ភារៈបរិការផលិតសេមីកុងដុយទ័រដែលជាហេតុធ្វើឲ្យចិនផ្ទុះកំហឹងយ៉ាងខ្លាំង ទីភិគគឺចំនួនព្រឹត្តិកម្មដែលបានសល់តុកតាំងពីអាណត្តិលោកដូណាល់ត្រាំរដូវមុននេះលោកចෝបៃដិននៅតែមិនព្រមលុបចោលរប ann ពុំកុយដែលលោកដូណាល់ត្រាំធ្លាប់បានអនុវត្តដើម្បីសងសឹកនឹងចិនដែលលោកដូណាល់ត្រាំចាត់បែងថាបានជំរុញកម្មសិទ្ធិបញ្ញាគេងចំណេញពីក្រុមហ៊ុនអាមេរិក ទីបីគឺរឿងបច្ចេកវិទ្យាហើយនឹងប៉ារីកាសធ្វើចំនួនអាមេរិកបានដាក់ទណ្ឌកម្មទៅលើក្រុមហ៊ុន Huawei ហើយនឹងក្រុមហ៊ុន TikTok របស់ចិនដែលអាមេរិកសង្ស័យថាជាដៃជើងរបស់ចិនដើម្បីស៊ើបយកការសម្ងាត់របស់អាមេរិកចិនវិញក៏បានសងសឹកដោយថ្មីៗនេះបានចេញបម្រាមហាមមិនឲ្យក្រុមហ៊ុនប្រតិបត្តិការមានទិន្នន័យរសារប្រាសាទមួយចំនួនរបស់ចិននឹងទៅទិញផលិតផលរបស់ក្រុមហ៊ុនផលិតសេមីខុនដីទ័រអាមេរិកឈ្មោះថា Micron ដោយមូលហេតុសន្តិសុខជាតិ ដោយជាការសងសឹកវិញដែររដ្ឋបាលលោកជូបៃដិនទើបតែបានចេញច្បាប់មួយទៀតរឹតបន្តឹងការវិនិយោគរបស់ក្រុមហ៊ុនបច្ចេកវិទ្យាអាមេរិកនៅប្រទេសចិន។ ចំណុចសំខាន់ស្រីពេជ្រគឺរឿងវិបត្តិប្រាក់បំណុលព្រោះថាអាមេរិកតែងតែទាមទារឲ្យចិនដោះស្រាយរឿងប្រាក់បំណុលរបស់ប្រទេសក្រៃក្រោចជាពិសេសនៅអាហ្វ្រិកព្រោះថាចិនជាប្រទេសមួយជាបំណុលធំជាងគេបំផុតនៅក្នុងពិភពលោកអ្នកជំនាញវិដំរិថានៅប្រទេសចិនលោកស្រីរដ្ឋមន្ត្រីហេរ៉ៃវត្ថុអាមេរិកទំនងនឹងលើកនិយាយរឿងនេះជាមួយនឹងស្មាក់ភៀគីចិននៅស َيْ ពេជ្រមើលទៅបុផាចំលោះពេលនៃជកັບចិនអាមេរិកដែលកំពុងរៀលដាល់ដល់ចំនួនបច្ចេកវិទ្យាទំនងមិនងាយធំថយចុះទេព្រោះថាចិននៅថ្ងៃ ចន្ទដើមសប្តាហ៍នេះទើបតែសម្្រាច់ហាមខ្វាត់ការនាំចិញ្ចលោហៈកម្រពីរប្រភេទទៀតនៅក្នុងហេតុផលសន្តិសុខជាតិចាសសិស្សពេជ្រចំណាត់ការរបស់ចន្ទនៅប៉ុន្មានថ្ងៃមុនទស្សនកិច្ចរបស់រដ្ឋមន្ត្រីហេរិវឌ្ឍអាមេរិកគឺបញ្ជាក់យ៉ាងច្បាស់ថាចន្ទគ្មានចេតនាចង់បំពួនចំហរបស់ខ្លួននៅចំពោះមុខការដាក់សម្ពីតរបស់អាមេរិកនោះទេតាមអ្នកនាំពាក្យរបស់กระทรวงសេដ្ឋកិច្ចចន្ទវិធានការហាមនាំចិញ្ចលោហៈកម្រពីរប្រភេទដែលដើរតួនីតិសំខាន់សម្រាប់ធ្វើបន្ទះសមីកុងឌីទ័រគឺធ្វើឡើងដើម្បីសវត្ថិភាព សារសកជាតិចិនហើយនឹងដើម្បីឆ្លើយតបផងដែរទៅនឹងអាមេរិកដែលមានចេតនាចង់បឹកគតុបមិនចង់ឲ្យចិនអាចទទួលបានសេមីគុងឌីទ័រហើយនឹងបច្ច័យវិជាទំនើបទំនើបដូចតែទៀត បតាភិគិជនចាប់តាំងពីខែសីហាខាងមុខរលការនាំចិញ្ចឹមលោហៈកម្រពីប្រភេទគឺត្រូវឆ្លងកាត់ជំមុនក្នុងការអនុញ្ញាតពីអាជ្ញាធរចិនចិនគឺជាប្រទេសដែលមានលោហៈកម្រច្រើនជាងគេដែលគេត្រូវការចាំបាច់សម្រាប់ផលិតបន្ទះសមីគុំព្យូទ័រសមីគុំព្យូទ័រនេះប្រើប្រាស់គឺជាស្នូលនៃសេដ្ឋកិច្ចសម័យទំនើបមានប្រើនៅក្នុងស្ទើរគ្រប់ម៉ាស៊ីនអេឡិកត្រូនិកទាំងអស់ដូចជាអំពូលភ្លើង LED ម៉ាស៊ីនបោសកៅអៅរថយន្តដែលដើរដោយចរន្តអគ្គិសនីហើយនឹងទូរសាពអស្ចិរពេជ្រ មិនមិនអាចជួយកាត់បន្ថយចំនួនពាណិជ្ជកម្មអញ្ចឹងតើទស្សនៈគိတ်របស់រដ្ឋមន្ត្រីហេរ៉ង់វត្ថុអាមេរិកនៅប្រទេសចិនមានប្រយោជន៍អអ្វីតើចាស់ໃសពេចតួជាមិនអាចទៅដោះស្រាយវិបត្តិចំនួនពាណិជ្ជកម្មចិននិងអាមេរិកក៏ប្រន្តែទស្សនៈគိတ်របស់លោកស្រីរដ្ឋមន្ត្រីហេរ៉ង់វត្ថុអាមេរិកក៏អាចជាចំណុចវិជំមានដែរពីព្រោះវាបង្ហាញអំពីសញ្ញាដែលថានៅទីបំផុតទៅមហាអំណាចចិននិងអាមេរិកគឺនៅតែអាចជួយវិភាគសាគ្នាម្យ៉ាងគេអាចវិដំលថាដំណើរទស្សនៈគိတ်របស់លោកស្រីរដ្ឋមន្ត្រីហេរ៉ង់វត្ថុ ក៏មានចំនួនកម្ពូលរវាងលោកជូបៃដិនហើយនិងលោកស៊ីជីនពីងសូមបញ្ជាក់ថាទោះបីជាមិនបន្ថយដៃនៅក្នុងរឿងដាក់សម្ពីតទិលិចិនរិះគុណចិនលោកជូបៃដិនផ្ទាល់ធ្លាប់បាននិយាយហៅថាលោកនិងសង្គមជួបវិភាក្សាជាមួយនឹងលោកប្រធានាធិបតីចិនស៊ីជីនពីងនៅក្នុងពេលឆាប់ឆាប់ខាងមុខអស្រិទ្ធិបច្ចាអគុណបុផាសម្រាប់បតអន្តរកម្មដល់លបិដ្ឋនៅរាត្រីនេះ RFI FF